ថ្ងៃស្អែកថ្ងៃសៅរ៍ហើយបងបងដែលមានតម្រូវការចង់បង់រំលោះទិញដាច់និងវាយដូរដូរសេរីអីអាចអញ្ជើញមកហាងម៉ូតូហេងហេងបានចាសម្រាប់ហាងម៉ូតូហេងហេងណាមានសេវាកម្មបង់រំលោះទិញដាច់និងវាយដូរដូរសេរីមួយសែនចាឥឡូវបងបងតាគ្នាមកមើលម៉ូតូមួយខ្ញុំចាមកជួននេះប្រភេទអាសង់022មកទឹកផ្លាកលេខប្រើបេនចាសម្រាប់ Scoopy វិញមានគ្រប់ពណ៌គ្រប់សេរីទាំងប្រើសោក៏មានប្រើ Smart Key ក៏មាននេះបងបងអាចអញ្ជើញមើលបានចាច្រើនមែនតើហើយថ្ងៃនេះក៏ update អតិថិជនដែរចាក៏និយាយទៅគាត់គាំទ្រមានទំនុកចិត្តហាងហេងមែនតើចាហើយពេលនេះក៏ត្រៀមទៅជួបម្ចាស់ថ្មីចាហើយនេះ Honda Beat និយាយទៅ Beat ខ្ញុំមានប៉ានេះហើយខាងក្រោយមានប្រភេទ PCX ចា Click ADV ឬក៏ប្រភេទអាសង់មួយទឹកមួយទឹកចាហើយនៅខាងក្នុង Office ចាគឺមានម៉ាស៊ីនត្រជាក់ Office មានម៉ាស៊ីនត្រជាក់សួរព័ត៌មានរក្សាការសម្ងាត់ចាហើយឥឡូវនេះបងប្អូនដែលមានតម្រូវការមិនថាម៉ូតូថ្មីម៉ូតូមួយទឹកទេណាអាចមកហាងម៉ូតូហេងហេងជាជម្រើសទី1បានហើយបើសិនជាចាប់អារម្មណ៍ទៅលើសេវាកម្មបងរំលោះchat ឯកសារមកខ្ញុំបានដូចគ្នាអ្នកធ្វើការសូមឯកសារ3មុខសម្រាប់អ្នករស់ស៊ីសូមឯកសារ2មុខហើយបើសិនជាមានចម្ងល់ឲ្យបន្ថែមអឺតាក់ទងមកលេខទូរស័ព្ទហ្នឹងក៏បានឬក៏អញ្ជើញមកដល់ទីតាំងហាងផ្ទាល់ក៏បានដែរណាបងប្អូនតាគ្នាចាទីតាំងហាងម៉ូតូហេងហេងនៅលើបណ្ដោយផ្លូវវិញស្រីទៅមុខជាមួយនឹងផ្សារទំនើប K Mall ចា bye bye.